ជំរាបសួរពុកម៉ែបងប្អូននេះលក្ខណៈដែលគាត់សម្រាលកូនកូនសិស្សខ្ញុំនេះគាត់ឡប់មកលេងលពូហើយមើលឡំមកអូនទូចមកទៀតហើយឲ្យគាត់នេះខោទឹកនោមពីរយួរមួយយួរនេះវាមាន60ខោអញ្ចឹងវាត្រូវ120ខោហើយខោអាវខោអាវសពុតហើយនេះសិតតែអាវថ្មីថ្មីទាំងអស់ឲ្យគាត់យកទៅប្រើមកមកអើមកមិនលោកកូនអីទេ អើយកូនទៅវាជើងពាក់មុំអត់អឺមុំទៅយកទៅលក្ខណៈយកពីរគូចុះហើយឲ្យចាយមួយគូផងលឺហ៎បីកូនមកហើយឲ្យនេះខោអាវទៅហើយខោទឹកនោមខោទឹកនោមដាក់នៅនេះខោទឹកនោមទៅនេះទៀតយកចោះប្រើមកមិនអស់ទេបាយបាយអឺសុបាយទេ 3ខែ កូនសិស្សម្លេងនេះមានអីឲ្យគាត់នេះឲ្យអីវ៉ាន់ខោអាវទៅវិញខោទឹកនោមស្បែកជើងនេះទៅម៉ូតូនឹងខ្ចីគេទេណាពុកម៉ែបងប្អូនអ៊ំពូមីងមកលេងគ្រូនេះគេនេះឲ្យខោអាវទៅវិញអូយស្អាតណាស់កូននេះក្តៅណាស់ដឹកកូនដឹកចៅមកលេងចាំខែក្រោយចាំគ្រូឲ្យលុយចាយខ្លះទៀតលឺអត់អឺតើគ្រូអត់តាន់បើកប្រាក់ខែដែរ ម៉ូតូខ្ចីគេទេពុកឲ្យស្បែកជើងខោអាវអឺខោទឹកនោមកូនហ្នឹងណានេះអតីតកូនសិស្សអូអតីតកូនសិស្សម្លេងប៉ុន្មានខែហើយកូនអូខេប៉ុន្មានខែ ថ្ងៃទី14 3ខែ អឺទី9 3ខែបាទក៏មកលេងឲ្យស្បែកជើងគាត់ក៏មានស្បែកជើងពេក